everyone. Today I come here. ឥឡូវនេះគឺខ្ញុំបានមកដល់រមណីយដ្ឋានមួយកន្លែងដែលមានឈ្មោះថាវត្តយ៉ាននៅក្នុងខេត្តនៅក្នុងទីក្រុងប៉ាតាយាហើយបន្តិចទៀតនេះខ្ញុំនឹងបង្ហាញបងប្អូនថាតើចេតិយគេនឹងស្អាតបែបម៉េចហើយយើងខ្ញុំនឹងនាំអារម្មណ៍បងប្អូនទៅទស្សនាជាមួយយើងខ្ញុំបែបជាលក្ខណៈមានន័យថាបងប្អូនមិនបានអញ្ជើញមកជាមួយខ្ញុំទេប៉ុន្តែពេលដែលខ្ញុំនាំអារម្មណ៍បងប្អូនទៅហើយខ្ញុំថតពីទស្សនវិជ្ជានៅទីនេះបង្ហាញបងប្អូននោះប្រៀបដូចជាបងប្អូនបានមកដល់ទីកន្លែងនេះចឹងដែរឥឡូវដើម្បីជ្រាបពីវីដេអូរបស់ខ្ញុំតោះបងប្អូនទៅទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នា Let's go ថ្ងៃឥឡូវនេះយើងធ្វើដំណើរឡើងចាប់ពីចន្ទដៅដំបងរហូតទៅដល់ចន្ទដៅចុងបញ្ចប់តែម្ដងនេះគេមានចន្ទដៅបាយទីនេះនឹងហើយនេះគឺជាកន្លែងដែលគេភ្ញៀវទេសចរឲ្យភ្ញៀវច្រើនគេច្រើនណាស់ភ្ញៀវបរទេសគេមកឥឡូវយើងមើលទៅលើអញ្ចេះឃើញស្អាតទៅណានឹងហើយហើយតិចទៀតយើងនឹងឡើងទៅដល់កំពូលដ៏ស្រួចមួយហ្នឹងណាដើម្បីទៅថ្វាយបង្គំព្រះដែលគាត់ដែលព្រះអង្គនៅលើនោះយើងអាចឡើងបាន2គេមានចម្ការខាងឆ្វេងក៏មានស្ដាំក៏មានណាហើយទេសភាពនៅទីនេះពិតជាស្រស់ស្រាយមែនតែនដោយសារតានៅទីនេះគឺមានលក្ខណៈស្ងប់ស្ងាត់និយាយទៅគឺដូចជាភ្នំមួយអញ្ចឹងមិនដូចជាភ្នំមួយគឺជាដូចជាគឺភ្នំតែម្ដងយើងឡើងហ្នឹងឡើងទៅលើភ្នំតែម្ដងណាភ្នំឡើងភ្នំនេះហើយគេមានរូបសញ្ញាបែបនេះហើយគេតាក់ទាញដើម្បីតាក់ទាញភ្ញៀវទេសចរឲ្យគាត់មកលេងនិយាយទៅអ្នកដែលគេធ្វើគេដើរទេសចរតាមឈួរហើយក្រុមហ៊ុនគេនាំមកទីកន្លែងនេះដែរណាអូស្អាតមែនតែនបាយបាយបាយសួយម៉ាក់ក៏សួយជីងជីងនេះសម្រាប់យើងអត់ធូកអត់ទៀនបាយបង្គំនេះយើងដាក់ទៅមកមកបាយមកយើទៅវិញតានេះយើមកហើយយើងហើយកម្មចដើគឺមានរូបនាគដ៏ស្រស់ស្អាតស្អាតឡើងបងហើយចដើនេះគឺចដើចំណាស់មិនមែនចដើគេធ្វើថ្មីទេនិយាយទៅគឺចដើចំណាស់តែម្ដងដែលយើងអាចធ្វើដំណើរតាមចដើនេះរហូតដល់លើនឹងហើយហើយជុំវិញគឺអូត្រជាក់ជុំវិញគឺមាន
đàm chơ bò bày tòn dương mơ từng chết tới dương khơi sầm một đó khang nóng cứ lại sầm một bát tay da kia cuộc buồn chẳng cứ sầm một bát tay da ấy mẹ đẻ khứ mà nó đi nhôm bằng hàng vì lơ cho mà cáo đời xa tại nhôm tầm làng ban trầm tại tì muối tì pí còn tì pí này tì pí này tì muối nhôm lại nhôm chố này cứ tì pí tầm làng ban pí cả lẽ nữa hoa mà chiết hoa mà chiết bò bảy tò tả lời làm từ lứa tiết ลายนี้คือทาญมบานลาวมาดอกำปูพนมกูหอยเคยดอลรูปหนุมานรูปหนุมานดอสังหาชอวังอวดเรียง Housing the bot dead food. Này cái đằng. Nhưng đa chung bên bà đi đến lời đi hiện đa hời u mà đa một phần lọ sắp tập một phần miền chỗ phi trên châu trởn chỗ sedieng đôi nơi vật nông dương đá sedieng đôi nơi vật nông dương đá chân này chuông ngồi tiệt chị đá ở kia ní đôi thầm thmò chân lần thì chẹt xẹp chân á ô này cứ thầm thmò chị đào này chị đào thầm thmò sắt đặt thầm thmò nữa cứ thắt sạt mền tiền chị đào hơi chuồn tới chẹt xếp đôi tập cọn chân này cái vô thầm thmò nó vô mỏ chất lạnh
lâu dương lang tới ới thú bon sron ជាបាតជើងព្រះយឺមកដល់កន្លែងបាតជើងព្រះដ៏ធំមួយបាតជើងព្រះគេបិទកញ្ចក់ពួកឯងក៏កណាគេបើកកញ្ចក់ទៅខ្លាចខិតចឹងទៅគេបិទកញ្ចក់ចឹងបាននេះជុំវិញនេះសត្វព្រះគេខ្លាចគេបាតគេបើកកញ្ចក់ទៅខ្លាចខិតចឹងទៅគេបិទកញ្ចក់ចឹងបានហើយជុំវិញនេះសត្វព្រះ ទិដ្ឋភាពពីលើកំពូលភ្នំកតានាងឯងស្អីតែស្អាតតែគាត់សើចខកខកខក